ơi ngày này off sọc đó nè chỉ mới rồi thì bắt cá scroll đặt máy thì call legendary show sport mới với chọn đường đỏ màn lối này hoặc nhé lấy những món khát phê du giờ từ cá đặt skill Elstragon lăng từ lớn thầy cho air cho thêm đó nè nó nè lấy pu từ cá đi roll lối pu đặt sport ấy da cái tôm chai cho lòng sport này đó ơi thì cái tàu này bên CDK nào cái này CDK cái trong đây CDK nào cái này cho nó CDK ở đây dây trên với pu legendary được công mày kho mình cho gì à hot miên này này ô chop chuột ô này cái này chop bay nào cái này ơi ngất mục cái nào cái này chop ơi chuột chu chop tôi tắt liền được kỳ chân này nào cái này ơi scroll có hot legendary có hot mày thì call có hot lấy những hot tên mình đi xem đó tên nào đi với các bạn chơi đừng thùng rồi dục sòng cắt nên đi đồ người này đó này những thơ bạch tê quay rồi ăn đọc tới hả màu pina đi trong vậy máu nào đấy à ồ lấy cho quay lửa tăng đọc món phé mấy phải pram tới ok lấy cho thơ ca quay pram tao con khía này đó như thơ ca quay pram cho mùi nâng pro nè đi lấy dương chăm get started into video vậy là về tăng cho nôn pram cho mùi nâng buộc nhôm oh my god ok nào khăn đi để đâu là bài tan tim môi vào dương từ ban rô khơi như nào khăn đi trong là bài tan đi cùi khai nào khăn đi mơ pu mình đi ạ I'm about to come ok nào khăn đi cứ là bài tan cứ dừng còn bắt đầu lơ mà cái tôi nào khăn đi cứ dương váy cứ dương phân lơ đồng mạch lơ mà cái tôi dương váy ban tim mơ đồng mạch cứ đi lột bài tan ska lâu rồi chẳng thơ đây nhung vai cho nào này nhung vai vì khỏi máu muốn hay nhung bắt đầu lơ mà cái tôi lơ để mày vì mơ này mày chẳng tới cứ nó về để thuê nhung vai chóp cứ nhung vai ca ô tô mà cho nào khi mơ về đấu con pin trang áo bố luôn ngồi play đâu bro let's go ok nào cái này chân là bài tan cứ nó so chiên tầm màn tích thế nào cái này chân dương tới cao quay bà hôi được không cái này bẹt đâu được bài tan ti muối cho mới dân vô với ba nó này cái này đêm nào cái này dân vô ba là bài tan ha ti muối ha ok let's go chơi nhà thâu ca troller bẹt đâu tới dân trang mau kia nè banh tung banh bẹt đâu nâng vô tới tiki này nó cái này chân dân mơ ska bảo dưỡng cứ dương ban ska thầm thở hay bài đấu cái dương ban đấy để về với đo tiki ok lấy ra xử lý vua con vậy đó này vua con vậy chưa này ra xử lý tính này rồi ok dương ban thôi chân dương lại lưu túc còn mà đá nào nữa ok chân dương chạm chuột này nó không tiki đừng ngọt này ok nào cái này lại đi lôi mình tới nào nàyไปquay với tay không liếm mới respawn liền cho mà là cái nhà chạy giá nào này ok nào cái này chân giờ thưa cả vậy về tan về đông tim mũi chốt chơi nào cái ban đôi ca rồi luôn anh ấy cứ pro đó cái này nhung số mỏ con đó con mình tên po con ban chui nhung vay về tan complete một lần challenge bao nhiêu được tim môi chân giờ nó so challenge 4 tiết để giờ toàn complete ok nào cái này chân dương thưa ca chạm mở đòi nhung vay cho mùi nâng là về tan tp từ ngõ cái này ok ok nào cái này chân dương rocker frozen dimension tiết đây nào cái này chân giờ thưa ca vay cho mùi nâng về tan từ ngõ cái này dừng vay là về tan tiết đây nào cái này chẳng đôi giò đó nào cái này vay là bài tán dương vay cùng bắt đầu từ mà cả lái dương vay với hồi cho công được mất nào này cứ vi mơ được mất rồi còn lang lơ thì tốt cứ dương vay hay cứ dương đọ sẽ vay
ជាមួយនឹងខ្លួនវាផ្សេងមួយទៀតបើយើងអត់ធ្វើវាយអញ្ចឹងទេគឺយើងអត់បានសកាទេណោះនេះយើងកុំវាយបដោតទៅមកកន្លែងអូខេអញ្ចឹងអ្នកនរគ្នាធ្វើការស្ដាប់ជាមួយនឹងបទចម្រៀងដ៏ព្រោះហើយជាមួយនឹងវីដេអូដ៏គុណភាព អូខេណ៎អញ្ចឹងយើងឃើញថាល្បែតាន់ចិត្តងាប់ហើយណ៎អញ្ចឹងពេលយើងលេងណ៎ពេលយើងធ្លាក់មកនេះយើងព្យាយាម spam skill ដែលអាចថតបានឬក៏អាចដាក់ទៅមុខបានយើងព្យាយាម spam កុំឲ្យយើងចូលទៅក្នុងទឹកហ្នឹងអញ្ចឹងយើងឲ្យគ្នាយើងមកធ្វើការបាញ់ជាមួយនឹងបេះដូងហើយយើងទៅជាមួយនឹង tiki ណ៎គ្នាអូខេអញ្ចឹងបេះដូងយើងបានទៀតហើយណ៎គ្នាអូខេអញ្ចឹងយើងចាំនៅពេលដែលខ្ញុំទៅវាយជាមួយនឹងល្បែតាន់លើកទីម៉ែខ្ញុំអត់ចាំទេណ៎គ្នាតាយើងទៅទាំងអស់គ្នាទៀតបាយណ៎គ្នាអូខេណ៎គ្នាអញ្ចឹងយើងធ្វើការទៅលើវាយជាមួយល្បែតាន់មួយទៀតណ៎គ្នាហើយនេះជាមួយនឹងក្រុមអូច្រើនណាស់ណ៎គ្នាសប្បាយមែនតើញ៉ៃហ្នឹងពិតជាសប្បាយមែនតើណ៎គឺមានគ្នាយើងចូលរួមច្រើនមែនតើចូលរួមជួយខ្ញុំកំភ្លេចជាមួយនឹង challenge មួយនេះណ៎គ្នាគឺខ្ញុំពិតជាសប្បាយចិត្តណាស់ណ៎គ្នាអញ្ចឹងខ្ញុំដូចថាបដណ៎គ្នាគឺខ្ញុំព្យាយាមប្រាប់ដល់គ្នាថាវាយល្បែតាន់បើចំពោះអ្នកអត់ចេះណ៎គ្នាកុំវាយថាបដោតលើមួយកន្លែងណ៎គ្នាយើងបដោតលើ damage ណ៎គ្នាគឺយើងត្រូវ control damage របស់យើងគឺឲ្យបានយ៉ាងតិចគឺ20000ណ៎គ្នា20000 damage គឺគ្រប់ហើយអញ្ចឹងដល់ពេលយើងវាយទៅបានយើងបានសកាច្រើនតែបើយើងអត់វាយធ្វើអញ្ចឹងទេគឺយើងអត់បានសកាច្រើនទេណាអូនំនេះពេលខ្ញុំវាយទៅគឺបានសកាយកតែម្ដងឥឡូវយើងមើលខ្ញុំវាយជាមួយនឹងក្បាលវាចុងក្រោយហើយគឺ Pro Dragon គឺល្អមែនទេណាគ្នាជាមួយវាយ level តាន់គឺ M1 របស់វាគឺវាយ air មែនទេណាគ្នាគឺយើងវាយហើយគឺវាដាស់ទៅមុខតិចទៀតអញ្ចឹងយកធ្វើយើងធ្លាក់ឲ្យណាគ្នាអញ្ចឹងយើងវាយទៅណាគ្នាអូខេណាគ្នាគឺយើងបានទៅលើបេះដូងមួយទៀតហើយអើយណៃតែកន្លែងនេះគឺគួរឲ្យសោកមែនទេណាគ្នាគឺគ្រាយើងកលិចទុកនេះគ្នាគឺអូយខ្ញុំអត់យល់ទេគ្នាគឺកលិចទុកដល់ពេលកលិចទុកទៅទុកមកដល់ពេលគាត់ទៅយកទុកហើយទុកមកដល់ភ្លាមបេះដូងល្បែតាន់លាយភ្លែណាគ្នាអញ្ចឹងតម្លៃអប់រំកន្លែងនេះគឺបេះដូងល្បែតាន់គឺអាចលាយគ្រប់ពេលណាគ្នាអូខេជិះគឺខ្ញុំអរគុណដល់ពួកប្រូខ្លាំងមែនទែនដែលបានជួយខ្ញុំធ្វើការវាយជាមួយល្បែតាន់អញ្ចឹងឥឡូវយើងធ្វើការវាយជាមួយល្បែតាន់ផ្សេងទៀតទិញហើយនេះទៀតនោះតែយើងធ្វើការជីកទុកទៅដល់គ្នាយើងវាយជាមួយនឹងល្បែតាន់មួយទៀតដល់គ្នាអានេះបាយតាមខ្ញុំចាំបាយជាលើកទី4ហើយក៏លើកទី3មិនដឹងដែរបើជាលើកទី4អូខេអញ្ចឹងយើងមកដល់ហើយដល់គ្នាបាត់ចឹងគ្នាគឺមានច្រើនមែនទេកាន់គឺអូខ្លាចណាស់គ្នាអត់ទេណាគ្នាគឺពួកគាត់បានសុំចូលវីដេអូសុំអីចឹងណាគ្នាគឺ appreciate តែណាគ្នាពួកគាត់រស់រាយខ្លាំងមែនណាគ្នាពួកគាត់រស់រាយគឺយើងត្រូវធ្វើអីគឺអាចតាក់ទងទៅគាត់បានពួកគាត់គឺនៅ Discord ចាំខ្ញុំតម្លាក់លេខនៅ description អានេះយើងមានប្រូគាត់ដាក់ potion មួយដាក់មកលើប៉ុណ្ណាហើយល្បែតាន់ឃើញល្បែតាន់ខ្លាចណាស់គ្នាបើមិនខ្លាចបើមិនមកក៏ពីការដែរណា Vincent, we can't live side by side. Our temperaments are incompatible, you must admit that. អូណែនេះល្បែតាន់គាត់ឃើញគឺខ្លាំងមកណែគ្នាគឺប៉ុណ្ណាដៃមួយបាញ់តែតិចដឹងមកហើយល្បែតាន់នេះទៅរស់ទេណាគ្នាគឺមិនរស់ទេVậy anh lật phải anh chăm bậy của bao á. ចឹងគឺយើងវាយមួយណាអ្នកនរគ្នាត្រូវតែ control ខ្លួនឯងឲ្យបានច្បាស់គឺយើងត្រូវតែវាយហើយយើងត្រូវនៅលើមេឃយើងកុំវាយនៅចិត្តកេមជាមួយនឹងទឹកបើថាចិត្តកេមមួយទឹកអ្នកនរគ្នាអាចនឹងលុយអ្នកនរគ្នាអាចនឹងធ្លាក់ចូលទឹកហើយយើងប្រាប់ project គឺវាអាចនឹងប៉ះពាល់ដល់ឈាមយើងណាស់អញ្ចឹងដូចខ្ញុំវាយខ្ញុំ control ខ្លួនឯងបានល្អមែនទេអ្នកនរគ្នាគឺខ្ញុំ control ខ្លួនឯងខ្ញុំខាមទៅនៅ sky ណោះខាមទៅនៅលើមេឃអញ្ចឹងដល់ពេលខ្ញុំវាយទៅខ្ញុំអត់ងាយធ្លាក់ចូលទឹកអូខេអញ្ចឹងយើងវាយបានបេះដូងមួយទៀតណាអ្នកនរគ្នាអូខេអ្នកនរគ្នាគឺ complete ងាយៗហ្នឹងមែនទេអ្នកនរគ្នាតែវាចាយពេលដែរអ្នកនរគ្នាយើងចាយពេលយកដែរ
រោយូមែនតើអ្នកគ្នារោមែនតិចទេអ្នកគ្នា អូន អត់ទេវា ប្រូនេះកាប់លើធំទេប្រូលើធំទេអូខេ ទៅទៅ គេធ្វើការបាញ់ เป็นต้นไว้วันเดิมไม่ทั่ว យូមកផាច់ជំនាញយូជួយបាទ ជួបគ្នានៅទីគីអ្នកគ្នាជួបគ្នានៅទីគីហើយយើងវាយជាមួយនឹង គេណាគេ បេះដូងរបស់តាមចុងក្រោយអ្នកគ្នាយើងនៅសល់តែទៅចាប់គឺយើងកាប់ភ្លេចជាមួយនឹង like របស់ ไป យើង เว้นตันลุยออกไฟเว้ย ប្រូ អ្នកគ្នាកន្លែងនេះគឺធ្លាក់ frame យ៉ាងណាគ្នា frame ដោយសារតែ เดี๋ยวก็ គ្នាយើងកលិចទុកនេះដល់ពេលកលិចទុកទៅធ្លាក់ frame ខ្ញុំអត់ដឹងដែរតែបេះ បាន ដូង តែ បែប ពេល គឺ ទៅ បានធម្មតាពេលទៅដល់ពេលបាំងមីមកចាប់ កន្លែងនេះដល់ពេលបានបេះដូងហើយគឺបានធម្មតាអ្នកគ្នាចាឥឡូវនេះគឺពួកគាត់អ្នកគ្នាគាត់ដែ តែ ក ប្រែ Ocean ប្រែជា boss នៅក្នុង block ខ្លួនអ្នកគ្នាអរគុណពួកគាត់ហ្នឹងមែនតើគឺ friendly ណាគ្នា friendly មែនតើពួកគាត់ជួយច្រើនអ្នកគ្នាវាយរបែតានមួយខ្លាចចុយមករបែតានមើលដល់ហើយ អូនអូននេះ ตัดเล็กมันทำได้ អូខេនេះគឺជាវីដេអូដំណើរឆ្ពោះទៅកាន់ការវាយជាមួយនឹងរបែតានចុងក្រោយអ្នកគ្នាគឺចាប់វាយអាហ្នឹងហើយគឺ challenge យើងគឺ complete ហើយអ្នកគ្នា ចឹងកន្លែងនេះដែរយើងចាំជាមួយនឹងគ្នាយើងប្រហែលអ្នកទៀតដល់ពេលពួកគាត់មកហើយគឺយើងធ្វើការចុចបើកវាយយកមកយើងចាំទៅគ្នាយើងវាយជា2 3នាក់ទៀតឲ្យគ្នាយើងធ្វើថតទៅយកគ្នាអូខេឥឡូវយើងបើកវាយជាមួយនឹងអ្នកគ្នា ไปตัวก่อนไปตัวนุ๊กยังต่อไปตัว ចឹងយើងវាយពីក្រោយមកវិញហើយវាយពីក្រោយដែលយើងតែង5នាក់នេះចឹងយើងវាយពីកតុយក្រោយមកវិញ ចាំតិចមិនបានបាញ់ណាចាំបង វាយមួយទៅណាយើងវាយបាញ់ spam skill ឲ្យត្រូវកតុយទៅហើយដល់ពេលបានគ្រប់ limit ហើយយើងដូរកតុយ អូខេណាស់នៅសល់តែក្បាលមួយទៀតណាសល់ក្បាលល្បែតាន់មួយទៀតទេគឺយើងកាប់ភ្លេច มันก็กูเป็นมันไว ហើយណាស់នេះអាល្បែតាន់ចុងក្រោយនេះគឺរោប្រមាណមែនតើមកណែណោះ โอ้ยรู้ไปหมด រោយកមែនតើឡើង3 4ម៉ោងណែណោះនេះ3 4ម៉ោងហើយអាពេល2ម៉ោងដំបូងហ្នឹង refresh បឡើងពីម្ដងគឺអត់ឃើញទេណោះហើយ เดี๋ยวเราตัวเพิ่ม គឺអត់ឃើញតែហ្មង ตัวเพิ่มตัวเพิ่มคนจริงไหม អត់ទេទុកមួយទេ ตัวปั้นยกนะ អត់ធុកក្នុងនេះ ไปทำไม អាខាងធុកក្នុងនេះ អូខេដល់គ្នានេះគឺជាបេះដូងល្បែតាន់ចុងក្រោយដែលយើងត្រូវវាយយើងអាច challenge ណាអ្នកគ្នាខ្ញុំ challenge នេះចុងក្រោយគឺចំណាយពេលយូរមែនតើអ្នកគ្នាសឹងថាប្រហែលជា3 4ម៉ោងអ្នកគ្នាមកឃើញអាល្បែតាន់នេះចុងក្រោយអញ្ចឹងយើងក៏ភ្លេចវាហើយអូខេអ្នកគ្នាអញ្ចឹងពួកគាត់វិញទុកអ្នកគ្នាពួកគាត់វិញទុកឥឡូវពួកគាត់ពងដារោទុកយកបាញ់បេះដូងល្បែតាន់អូខេអញ្ចឹងនេះគឺជាការបញ្ចប់របស់ challenge របស់យើងអ្នកគ្នាឥឡូវយើងបាញ់បេះដូងឡើងទុកហើយយើងនឹងជួបគ្នានៅទីទីវិញអូខេអ្នកគ្នាយើងឃើញថាវាកលិចទុកទៀតហើយអ្នកគ្នាវាកលិចខ្ញុំអត់យល់ដែរហើយវាកលិចអញ្ចឹងយើងអត់បានបេះដូងអ្នកគ្នាយើងបានសកាតែអញ្ចឹងអត់អីទេអ្នកគ្នាទោះជាយើងអត់បានបេះដូងមក5ព្រោះយើងបានសកាដែរអ្នកគ្នាដោយសារតែវាច្រើនវាកលិចអ្នកគ្នាអើយទៅអ្នកគ្នាយើង complete challenge នេះគ្រប់ហើយអ្នកគ្នា Just see you guys on next video goodbye from Lampa ជម្រាបលាអ្នកគ្នា bye bye